កម្ពុជាប្រកាន់គោលជំហរអាស៊ានរួមគ្នាដោះស្រាយបញ្ហាប្រឈមទាំងអស់គ្នាបេសកកម្មពិសេសអាមេរិកជំរុញឲ្យកម្ពុជាគុំធ្វើសម្បទានដល់របបយោធាភូមាអ្នកខ្លំមើលសង្គមថាលោកហ៊ុនសែនដាក់សម្ពាធឲ្យមន្ត្រីបកគ្រប់គ្រងកូនហ៊ុនឯងជាបេក្ខភាពនាយករដ្ឋមន្ត្រីបរតរិទ្ធគុណលោកហ៊ុនសែនថាផ្កើនអាមេរិកដើម្បីផ្គាប់ចិត្តចិនរួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតជាបន្តទៅទៀតនេះនាងខ្ញុំម៉ៃសុធានីសូមជូនព័ត៌មានទាំងនោះពឺស្ដាចាលនានាងជាទីមេត្រីសហរដ្ឋអាមេរិករំពឹងថាខ្លួននឹងបានធ្វើការជិតស្និទ្ធជាមួយកម្ពុជាក្នុងនាមកម្ពុជាជាប្រធានអាស៊ាននៅឆ្នាំ2022ខាងមុខចានេះបើតាមការអះអាងរបស់ក្រសួងការបរទេសកម្ពុជាក្តីរំពឹងនេះបង្ហាញឡើងតាមរយៈជំនួបរវាងរដ្ឋមន្ត្រីការបរទេសនិងសហប្រតិបត្តិការអន្តរជាតិកម្ពុជាលោកប្រាក់សុខុនជាមួយទីប្រឹក្សាក្រសួងការបរទេសសហរដ្ឋអាមេរិកលោក Derek Charlotte កាលពីថ្ងៃទី10ខែធ្នូភាគីទាំងពីរបង្ហាញចំហគាំទ្រដោយគ្នាចំពោះសារៈសំខាន់នៃទួលនីតិរបស់អាស៊ានក្រសួងការបរទេសកម្ពុជាឲ្យដឹងថាទីប្រឹក្សាក្រសួងការបរទេសសហរដ្ឋអាមេរិកលោក Derek Charlotte បានអះអាងជាថ្មីថាអាស៊ានគឺជាចំណុចស្នូលសម្រាប់គោលនយោបាយការបរទេសរបស់អាមេរិកនៅតំបន់ Indo-Pacific ហើយលោករំពឹងដល់ការធ្វើការជិតស្និទ្ធជាមួយកម្ពុជាក្នុងនាមកម្ពុជាជាប្រធានអាស៊ាននៅឆ្នាំក្រោយលោកបន្តថាលោកប្រធានាធិបតី Joe Biden ក៏កំពុងរំពឹងដល់ការធ្វើជាម្ចាស់ផ្ទះនៃកិច្ចប្រជុំកំពូលអាស៊ានសហរដ្ឋអាមេរិកនៅទីក្រុង Washington នាពេលខាងមុខផងដែរជំនួបដដែលនេះភាគីទាំងពីរក៏បានពិភាក្សាគ្នាអំពីទំនាក់ទំនងជាដៃគូសន្តិភាពអាស៊ាននិងអាមេរិកការឆ្លើយតបនឹងជំងឺ COVID-19 និងការស្ដារសេដ្ឋកិច្ចឡើងវិញក្រោយបញ្ចប់ជំងឺរាតត្បាតជាសកលនេះលោកប្រាក់សុខុនស្វាគមន៍ចំពោះរបស់អាមេរិកបែបនេះហើយលោកបានបញ្ជាក់ថាកម្ពុជាបានត្រៀមខ្លួនរួចហើយក្នុងការបំពេញតួនាទីជាប្រធានប្ដូរវេនអាស៊ានទោះបីសហរដ្ឋអាមេរិកបានតម្លៃលើភាពជាដៃគូដ៏រឹងមាំរបស់ខ្លួនជាមួយអាស៊ានយ៉ាងណាក្ដីក៏ប្រទេសមហាអំណាចមួយនេះនៅតែជំរុញឲ្យសមាជិកអាស៊ានបន្តដាក់សម្ពាធលើរបបយោធាភូមាអាមេរិកនៅតែជំរុញទៅសមាជិកអាស៊ានឲ្យអនុវត្តគោលការណ៍រួម5ចំណុចរបស់អាស៊ានកាលពីពេលថ្មីៗនេះគឺបញ្ឈប់ជាបន្ទាន់អំពើហិង្សានៅប្រទេសភូមាភាគីទាំងអស់ត្រូវអត់ធ្មត់ឲ្យបានខ្ពស់បំផុតការសន្ទនាក្នុងន័យស្ថាបនាក្នុងចំណោមភាគីពាក់ព័ន្ធនិងត្រូវរកដំណោះស្រាយដោយសន្តិវិធីដើម្បីផលប្រយោជន៍របស់ប្រជាពលរដ្ឋជាលោកនាយកទីមេត្រីមន្ត្រីជាន់ខ្ពស់សហរដ្ឋអាមេរិកជំរុញរដ្ឋាភិបាលកម្ពុជាកុំធ្វើសម្បទានណាមួយដល់របបផ្ដាច់ការយោធាមីយ៉ាន់ម៉ាឬភូមានៅពេលដែលកម្ពុជាធ្វើជាប្រធានប្ដូរវេនអាស៊ាននៅឆ្នាំក្រោយការលើកឡើងរបស់ទីប្រឹក្សាក្រសួងការបរទេសអាមេរិកលោក Derek Charlotte ធ្វើឡើងក្រោយដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រកាសថ្មីៗនេះថាកម្ពុជាគួរតែអញ្ជើញថ្នាក់ដឹកនាំនៃរបបយោធាមីយ៉ាន់ម៉ាមកចូលរួមក្នុងកិច្ចប្រជុំកំពូលអាស៊ាននៅឆ្នាំក្រោយបន្ទាប់ពីបានបដិសេធមិនឲ្យចូលរួមក្នុងកិច្ចប្រជុំកំពូលកាលពីខែតុលាឆ្នាំ2021កន្លងទៅនេះប្រទេសប្រ៊ុយណេដែលជាប្រធានប្ដូរវេនអាស៊ាននៅដើមឆ្នាំ2021នេះលើកហេតុផលថារបបដឹកនាំយោធាភូមាមិនបានអនុវត្តតាមកិច្ចព្រមព្រៀងសន្តិភាពនិងសហប្រតិបត្តិការជាមួយអាស៊ានហើយក៏មិនអនុញ្ញាតឲ្យបេសកជនពិសេសអាស៊ានបានជួបពិភាក្សាជាមួយនឹងអ្នកស្រីអង់សាន់ឈូជីដែលត្រូវបានកាត់ទោសឲ្យជាប់ពន្ធនាគាររយៈពេល2ឆ្នាំកាលពីថ្ងៃទី6ខែធ្នូលោក Derek Charlotte បញ្ជាក់ចំហថាសហរដ្ឋអាមេរិកមិនប្រឆាំងចំពោះការចូលរួមរបស់ភូមាក្នុងអាស៊ាននោះទេក៏ប៉ុន្តែការចូលរួមនេះត្រូវតែអនុវត្តតាមគោលដៅដែលបានព្រមព្រៀងពីមុនហើយរដ្ឋាភិបាលកម្ពុជាដែលធ្វើជាប្រធានប្ដូរវេនអាស៊ាននៅឆ្នាំក្រោយនេះត្រូវតែជំរុញឲ្យរបបដឹកនាំផ្ដាច់ការភូមាអនុវត្តតាមកិច្ចព្រមព្រៀងសន្តិភាពរបស់អាស៊ានកន្លងមក
ចាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនរងការរិះគន់ជាខ្លាំងពីក្រុមអង្គការជាតិអន្តរជាតិនិងរដ្ឋាភិបាលនៃប្រទេសប្រកាន់លទ្ធិប្រជាធិបតេយ្យចំពោះការដឹកនាំរបស់លោកដែលបានរំលោភសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាផងដែរ មេដឹកនាំរដ្ឋប្រហារយោធាលោកមីនអងឡាំងជួបបញ្ហាជាច្រើននៅក្នុងប្រទេសបន្ទាប់ពីបានដឹកនាំធ្វើរដ្ឋប្រហារទម្លាក់អ្នកត្រីអង្សានស៊ូជីចេញពីតំណែងកាលពីខែកុម្ភៈឆ្នាំ2021ហើយដែលនេះបណ្ដាលឲ្យមានការងើបតវ៉ាជាបន្តបន្ទាប់រហូតដល់កងកម្លាំងប្រដាប់អាវុធបានបាញ់និងដុតសម្លាប់ប្រជាពលរដ្ឋភូមិប្រមាណជាង1200នាក់រួមទាំងចាប់ដាក់គុកជាង700នាក់ទៀតផង ចารย์លោកនានជាទីមេត្រីតេតងនឹងមន្ត្រីជាន់ខ្ពស់អាមេរិកនេះទីប្រឹក្សាក្រសួងការបរទេសអាមេរិកលោកដារិចឆលឡិតបានជួបអ្នកធ្វើការងារផ្នែកសិទ្ធិមនុស្សប្រជាធិបតេយ្យអ្នកការពារសិទ្ធិការងារនិងអ្នកសារព័ត៌មានឯករាជ្យជាដើមដើម្បីចង់ដឹងពីទស្សនៈនិងបញ្ហាប្រឈមនៃការអនុវត្តសិទ្ធិនិងការងាររបស់ពួកគេ ជំនួបនេះធ្វើឡើងកាលពីថ្ងៃទី10ខែធ្នូនៅស្ថានទូតអាមេរិកប្រចាំកម្ពុជាចាប់ពីរដ្ឋធានីវ៉ាស៊ីនតោនលោកសេកបណ្ឌិតត្រីការព័ត៌មាននេះទីប្រឹក្សាក្រសួងការបរទេសសហរដ្ឋអាមេរិកលោកដារិចឆូឡិតលើកឡើងថាលោកមានកិត្តិយសដែលបានជួបសមាជិកអង្គការសង្គមស៊ីវិលកម្ពុជាដើម្បីស្ដាប់ទស្សនៈរបស់ពួកគេអំពីសិទ្ធិមនុស្សបញ្ហាបរិស្ថានលក្ខខណ្ឌការងារនិងសេរីភាពសារព័ត៌មានជាដើម លោកបញ្ជាក់ថាការលើកកម្ពស់ការគោរពសិទ្ធិមនុស្សគឺជាស្នូលនៃគោលការណ៍នយោបាយការបរទេសសហរដ្ឋអាមេរិកនៅក្នុងប្រទេសកម្ពុជានិងនៅជុំវិញពិភពលោកប្រធានសហជីពទ្រទ្រង់សិទ្ធិការងារបុគ្គលិកកម្មករខ្មែរនៃក្រុមហ៊ុនNagaworldកញ្ញាឈឹមស៊ីធដែលត្រូវបានស្ថានទូតសហរដ្ឋអាមេរិកអញ្ជើញឲ្យចូលរួមនៅក្នុងជំនួបនោះបានប្រាប់វិទ្យុអសីស្រីថាមន្ត្រីជាន់ខ្ពស់ក្រសួងការបរទេសសហរដ្ឋអាមេរិក នឹងឯកអគ្គរដ្ឋទូតអាមេរិកប្រចាំនៅកម្ពុជាបានសួរកញ្ញាតាក់ទងនឹងការអនុវត្តសេរីភាពសហជីពនិងបញ្ហាចំនួនការងារនៅក្នុងក្រុមហ៊ុនNagaworldដែលឈានដល់ការរំលាយចោលក្រុមដំណាងសហជីពនិងការបញ្ឈប់បុគ្គលិកជាង1300នាក់កញ្ញាបន្តថាមន្ត្រីសហរដ្ឋអាមេរិកឆ្លើយតបមកវិញថាពួកគេមានការព្រួយបារម្ភអំពីបញ្ហានេះនិងសន្យាថានឹងតាមដានដោយយកចិត្តទុកដាក់លើករណីនេះ ជំរាបជូនលោកពីដំណើរការវិវត្តចុងក្រោយពីស្ថានភាពរបស់វិវាទការងាររបស់យើងនឹងគឺយើងមានការខកចិត្តខ្លាំងណាស់ដែលមកទល់នឹងពេលនេះបើទោះជារយៈពេលរាប់ខែហើយដែលកម្មគណៈយើងជប់ព្យាយាមរកដំណោះស្រាយដោយសន្តិវិធីប៉ុន្តែមិនទទួលបានដំណោះស្រាយឡើយកញ្ញាឈឹមស៊ីធអោយដឹងទៀតថាក្នុងជំនួបបិទទ្វារនោះទីប្រឹក្សាក្រសួងការបរទេសសហរដ្ឋអាមេរិកក៏បានសួរនាំមន្ត្រីសិទ្ធិមនុស្ស អ្នកធ្វើការងារផ្នែកប្រជាធិបតេយ្យនិងអ្នកសារព័ត៌មានជាដើមជុំវិញករណីនេះវិទ្យុអាស៊ីសេរីបានព្យាយាមសុំការអធិប្បាយពីអ្នកដែលបានចូលរួមផ្សេងទៀតក៏ប៉ុន្តែអ្នកខ្លះទូរស័ព្ទចូលគ្មានអ្នកទទួលនិងអ្នកខ្លះទៀតសុំមិនធ្វើអធិប្បាយប៉ុន្តែលោកដារិចឆូឡិតបានឲ្យដឹងតាមបណ្ដាញសង្គម Twitter ថាក្នុងជំនួបជាមួយនឹងក្រុមអ្នកសារព័ត៌មានពួកគេបានសាកសួរលោកអំពីវិបត្តិនៅក្នុងប្រទេសភូមា ហើយនឹងទូនាទីអ្វីខ្លះដែលអាស៊ានអាចធ្វើបានដើម្បីដោះស្រាយរឿងនេះចំពោះជំនួបជាមួយក្រុមអ្នកសារព័ត៌មាននេះដែរលោកគូបញ្ជាក់ថាសារព័ត៌មានសេរីនិងឯករាជ្យដើរតួនាទីសំខាន់សម្រាប់ជោគជ័យនៃលទ្ធិប្រជាធិបតេយ្យដែលរីកចម្រើនក្រៅពីជំនួបជាមួយនឹងសមាជិកសង្គមស៊ីវិលអ្នកធ្វើការងារផ្នែកសិទ្ធិមនុស្សនិងអ្នកសារព័ត៌មានហើយនោះលោកដារិចឆូឡិតក៏បានជួបជាមួយនឹងក្រុមយុវជនកម្ពុជាដែរលោកថ្លែងថា លោកពិតជាចាប់អារម្មណ៍យ៉ាងខ្លាំងនៅពេលដែលជជែកជាមួយនឹងក្រុមយុវជនខ្មែរដ៏មានសក្តានុពលលើបញ្ហាធំធំមួយចំនួនរួមមានការស្ដារស្ថានភាពក្រោយជំងឺកូវីដ-19ការប្រែប្រួលអាកាសធាតុវិបត្តិនៅប្រទេសភូមានិងបញ្ហាបរិស្ថានជាដើមជាងនេះទៅទៀតលោកដារិចឆូឡិតបានធ្វើដំណើរកំសាន្តតាមដងទន្លេមេគង្គជាមួយនឹងមន្ត្រីស្ថានទូតអាមេរិកនិងក្រុមអ្នកជំនាញដែលយកចិត្តទុកដាក់ខ្លាំងលើបញ្ហាបរិស្ថាននិងធនធានទឹកនៅកម្ពុជា មន្ត្រីជាន់ខ្ពស់សហរដ្ឋអាមេរិករូបនេះមានប្រសាសន៍ថាសហរដ្ឋអាមេរិកគឺជាដៃគូជាប់លាប់នៅក្នុងតំបន់ដែលបានផ្ដល់ការគាំទ្រដល់ការគ្រប់គ្រងធនធានធម្មជាតិនិងទឹកការបំពេញទស្សនកិច្ចរបស់ទីប្រឹក្សាក្រសួងការបរទេសសហរដ្ឋអាមេរិកនាពេលនេះ
ស្របពេលដែលប្រទេសមហាអំណាចមួយចំនួនបានដាក់ទណ្ឌកម្មជាបន្តបន្ទាប់លើរដ្ឋាភិបាលកម្ពុជានិងមន្ត្រីយោធាជាន់ខ្ពស់កម្ពុជាហើយនៅពេលចុងក្រោយអាមេរិកបានដាក់ទណ្ឌកម្មបន្ថែមថ្មីមួយទៀតគឺការដាក់ទណ្ឌកម្មរដ្ឋបិទអាវុធនិងសម្ភារៈយោធាមកឲ្យកម្ពុជាអ្នកនាំពាក្យសមាគមការពារសិទ្ធិមនុស្សអាតហុកលោកសឹងសានករណាយល់ថាដើម្បីបន្ធូរបន្ថយសម្ពាធទាំងនេះរដ្ឋាភិបាលកម្ពុជាគួរពិចារណាឡើងវិញ ដោយទទួលយកនៅអនុសាសន៍ដែលសហរដ្ឋអាមេរិកធ្លាប់លើកឡើងនាពេលកន្លងមកភាពតានតឹងនឹងចេះតែបន្តកើតមានឡើងទៀតទេវាធ្វើឲ្យប៉ះពាល់មកដល់ប្រទេសយើងក៏ដូចជាថ្នាក់ដឹកនាំប្រទេសជាដើមហើយយើងអត់ចង់ឃើញរូបភាពបែបហ្នឹងចេះតែកើតឡើងតែយើងចង់ឲ្យបន្ធូរបន្ថយស្ថានភាពតានតឹងហ្នឹងឡើងដោយប្រកាន់នៅចំហឯករាជ្យភាពនិងភាតរភាពរវាងនៃបណ្ដាប្រទេសលោកសេរីក៏ដូចជាប្រទេសផ្សេងៗទៀតចឹងដែរបាទជុំ
នឹងអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានបានទេនៅថ្ងៃទី11ខែធ្នូដោយទូរស័ព្ទចូលតែគ្មានអ្នកទទួលទោះយ៉ាងណាសមាជិកនិងជាអ្នកនាំពាក្យគណៈកម្មាធិការសិទ្ធិមនុស្សរបស់រដ្ឋាភិបាលលោកកតាអននិយាយថាអ្នកដែលរិះគន់ថាប្រទេសកម្ពុជាមានការរំលោភសិទ្ធិមនុស្សជាមតិភេទិចលោកនៅតែអះអាងថាកម្ពុជាអនុវត្តនិងគោរពបានពេញលេញនៅការគោរពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យ ខណៈការទូតនៃពិភពលោកយើងឃើញមានប្រទេសតែមួយពីរទេដែលថាកម្មវិធីនៃការថយចុះនៅបញ្ហាសិទ្ធិមនុស្សនៅទីតៃយើងពិនិត្យមើលក្របខណ្ឌទូតទាំងប្រទេសកម្ពុជាដែលមានប្រជាជនជាង16លានអ្នកយើងឃើញមានមនុស្សប្រក្រុមទូតចំនួន100អ្នកទេតែថាកម្មវិធីមានការធ្លាក់ចុះសិទ្ធិមនុស្សនៅទីតៃមួយរយៈពេលចុងក្រោយនេះមន្ត្រីជាន់ខ្ពស់ការបរទេសសហរដ្ឋអាមេរិកបានមកបំពេញទស្សនកិច្ចនៅកម្ពុជាជាញឹកញាប់ ខណៈដែលរដ្ឋាភិបាលបន្តធ្វើទុកបុកម្នេញលើសកម្មជននយោបាយសិទ្ធិមនុស្សបរិស្ថាននិងបំបិទសេរីភាពសារព័ត៌មានឯករាជ្យជាដើមការពីខែមិថុនាអនុរដ្ឋមន្ត្រីការបរទេសអាមេរិកអ្នកស្រីវិនឌីសឺមែនបានមកបំពេញទស្សនកិច្ចនៅកម្ពុជានិងបានលើកបញ្ហាសំខាន់ៗចំនួន3គឺបញ្ហាធ្លាក់ចុះប្រជាធិបតេយ្យបញ្ហាសិទ្ធិមនុស្សនិងបញ្ហាកម្ពុជាឲ្យចិនអភិវឌ្ឍកំពុងផែកងទ័ពជើងទឹករៀម និងបញ្ហាបំណុលកម្ពុជាជំពាក់អាមេរិកកាលពីសម័យសង្គ្រាមបញ្ហាសំខាន់មួយទៀតនោះគឺពាក់ព័ន្ធនឹងកិច្ចសហប្រតិបត្តិការទ្វេភាគីនិងក្នុងតំបន់ក្នុងពេលកម្ពុជាក្លាយជាប្រធានអាស៊ាននៅឆ្នាំ2022ខាងមុខខ្ញុំបាទសេកបណ្ឌិតវិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោន ចាលូនអ្នកកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីផ្សាយចេញប្រតិធានីវ៉ាស៊ីនតោន ចាំមន្ត្រីជាន់ខ្ពស់បកប្រឆាំងនឹងអ្នកតាមដានស្ថានភាពនយោបាយលើកឡើងថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកំពុងប្រើវិធីគម្រាមកំហែងដាក់សម្ពាធនិងលួងលោមមន្ត្រីជាន់ខ្ពស់ក្នុងគណៈបកប្រជាជនកម្ពុជាឲ្យបោះឆ្នោតគ្រប់គ្រងបែបភាពកូនប្រុសច្បងរបស់លោកជានាយករដ្ឋមន្ត្រី តើមូលហេតុអ្វីបានជាមានការអះអាងដូច្នេះចាសសូមលោកនាងកញ្ញារងចាំស្ដាប់សេចក្តីរាយការណ៍ពីស្ដារអំពីរឿងនេះនាពេលបន្តិចទៀតនេះចាសសូមអរគុណ លោកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីស្រីផ្សាយចេញពីរដ្ឋធានី Washington ចាប់វិទ្យុអេស៊ីស្រីផ្សាយតាមរលកធាតុអាកាសខ្លីឬ short wave តាមកម្រិតនិងកម្ពស់ដូចតទៅពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី9850 kHz ស្មើនឹងកម្ពស់ 32m ហើយនិង 11850 kHz ស្មើនឹងកម្ពស់ 25m ចាសសម្រាប់ពេលយប់វិញចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះគឺតាមរយៈរលកធាតុអាកាសខ្លី 9390 kHz ស្មើនឹងកម្ពស់ 32m ហើយនិង 15155 kHz ស្មើនឹងកម្ពស់ 20m ចាសសូមអរគុណ ចូលនៅនឹងជាទីមេត្រីប្រជាប្រដ្ឋមួយចំនួនរិះគន់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលកំពុងផ្កើនឹងសហរដ្ឋអាមេរិកដើម្បីផ្គាប់ចិត្តចិនពួកគេថាការផ្កើនអាមេរិកនេះនឹងធ្វើឲ្យប្រដ្ឋខ្មែរជាអ្នករងគ្រោះ
ការលើកឡើងរបស់ប្រជាប្រដ្ឋទាំងនេះធ្វើឡើងនៅបន្ទាប់ពីលោកហ៊ុនសែនបានបញ្ជាដល់អង្គភាពប្រដាប់អាវុធទាំងអស់ឲ្យប្រមូលអាវុធនិងសម្ភារៈយោធាផលិតនៅអាមេរិកដែលមាននៅកម្ពុជាយកទៅទុករឺក៏បំផ្លាញចោល ប្រជាប្រដ្ឋមួយចំនួនបារម្ភថាចំហនយោបាយរបស់រដ្ឋាភិបាលអាចរញច្រានប្រទេសកម្ពុជាឲ្យខ្លាយជាកូនអុកនិងភុងកាន់តែជ្រៅសម្រាប់ប្រទេសមហាអំណាចប្រើប្រាស់ដើម្បីកេងចំណេញភូមិសាស្ត្រនយោបាយហើយដែលធ្វើឲ្យប្រជាប្រដ្ឋរបស់ខ្លួនរងគ្រោះរហូតធ្លាក់ចូលដានប្រវត្តិសាស្ត្រ ប្រវត្តិមួយរូបរស់នៅខេត្តសៀមរាបថ្លែងប្រាប់វិទ្យុអេស៊ីស្រីថាសាឬក៏ភាសានយោបាយរបស់លោកហ៊ុនសែនគឺជាការយកកំហឹងទល់កំហល់ហើយដែលអាចបង្កគ្រោះថ្នាក់កាន់តែខ្លាំងសម្រាប់ជាតិលោកស្នើយ៉ាងទទូចដល់រដ្ឋាភិបាលគួរដោះស្រាយទណ្ឌកម្មបញ្ហារំលោភសិទ្ធិមនុស្សដោយសន្តិវិធីនិងលុបផ្នត់គំនិតផ្សាញផ្សានេះដោយប្រកាន់អយ្យបត្តិការទូតទន់ភ្លន់ដើម្បីប្រយោជន៍ជាតិនិងប្រជាពលរដ្ឋ អ្នកនយោបាយខ្មែរតែងតែធ្វើនយោបាយកាច់កុងជាមួយការទូតដោយមានពាក្យមិនសមរម្យយើងរងគ្រោះណារងគ្រោះរហូតដល់ទីកັບសម្រាប់រៀបលៀនអ្នកលោកហ៊ុនសែនក៏ដឹងហើយក៏នៅក្នុងអាបបកាត់សម្រាប់យើងដឹងទាំងអស់គ្នាតែសូមឲ្យគិតនេះកែសម្រួលសម្ដីនឹងអិរិយាបថនោះដើម្បីឲ្យជាតិបានសុខផងកុំឲ្យទៅជាសៃប្រយុទ្ធប្រគួតជាមួយនឹងជនបរទេសតម្រូវចិត្តជនបរទេសវាខុសឆ្គងធ្ងន់ណាស់ ពាក្យសម្ដីដែលគាត់ប្រើប្រាស់សប្ដងថ្ងៃនេះគឺមានតែគ្រាសខ្មែរទេអ្នករងគ្រោះទឹកភ្នែកគាត់ដុតអាវុធដុតដុលឡាផងទៅស្រដៀងគ្នានេះដែរពលករខ្មែរមួយរូបដែលធ្វើការនៅប្រទេសកូរ៉េខាងត្បូងមើលឃើញថាកម្ពុជាកំពុងរងការរិះគន់និងរងតនកម្មពីសំណាក់ប្រទេសប្រជាធិបតេយ្យធំៗជាបន្តបន្ទាប់ដោយសារតែការរំលោភសិទ្ធិមនុស្សនិងនយោបាយយកចិនជាបង្អែកដើម្បីពង្រឹងអំណាចផ្ដាច់ការ លោកថាបတ်បញ្ជារបស់លោកហ៊ុនសែនឲ្យប្រមូលនិងកំទេចអាវុធរបស់អាមេរិកបានដុតកម្ដៅតំណាក់តំណងប្រទេសទាំងពីរបន្ថែមទៀតហើយនឹងអាចរុញឲ្យប្រជាពលរដ្ឋខ្មែរបន្តរងគ្រោះទៅថ្ងៃខាងមុខនៅពេលដែលសង្គ្រាមមហាអំណាចទាំងពីរយើងគួរណាតែប្រកាន់យកកណ្ដាលអព្យាក្រឹតកណ្ដាលមកនេះថាយើងចាប់យកយ៉ាងណាឲ្យមានផលចំណេញទៅដល់ចរន្តសេដ្ឋកិច្ចរបស់ជាតិយើង អ្នកដែលគេឆ្លាតឆ្លាតគេចាប់យកឱកាសនៅពេលដែលយើងមិនតូតន់ទៅខាងណាក៏ប៉ុន្តែយើងមើលឃើញប្រយោជន៍ជាតិរបស់ខ្លួនជាធំអញ្ចឹងនឹងគូណាដែលយើងថ្លែងសារបែបនេះគឺយើងមិនឆេះន័យថាលំអៀងទៅមកខាងអញ្ចឹងគឺធ្វើឲ្យកម្ដៅនយោបាយអន្តរជាតិហ្នឹងវាមានកម្ដៅកាន់តែកើនឡើងទៅវិញទេ ចំពោះអ្នកប្រើប្រាស់ Facebook វិញពួកគេមួយចំនួនបានបង្ហោះសារលើកដងឲ្យលោកហ៊ុនសែនថាការបញ្ចេញប្រតិកម្មខឹងទាំងមិនយល់និងមិនដឹងព្រោះខឹងខុសខឹងខាតហើយថែមទាំងខាតបង់យួងវែងថែមទៀតផងរីឯអ្នកខ្លះទៀតជំរុញរដ្ឋាភិបាលលោកហ៊ុនសែនឈប់ចាយលុយដុល្លារនិងបញ្ឈប់ការនាំចេញសម្លៀកបំពាក់កាត់ដេរទៅលក់នៅអាមេរិកជាដើមដើម្បីឆ្លើយតបនឹងតនកម្មនេះ ប្រតិកម្មរបស់ប្រដ្ឋនេះគឺនៅបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសតាម Facebook កាលពីថ្ងៃទី 10 ខែធ្នូដោយបញ្ជាដល់អង្គភាពប្រដាប់អាវុធទាំងអស់ឲ្យត្រួតពិនិត្យជាបន្ទាន់អំពីអាវុធនិងសម្ភារៈយោធាដែលកម្ពុជាមានបច្ចុប្បន្នករណីមានអាវុធនិងសម្ភារៈយោធាអាមេរិកលោកបញ្ជាឲ្យប្រមូលអាវុធនិងសម្ភារៈទាំងនោះទៅរក្សាទុកក្នុងឃ្លាំងឬយកទៅកំទេចចោលតាមការជាក់ស្ដែង ចាននៅជាមួយគ្នានេះលោកថែមទាំងចំអកទៀតថាអ្នកប្រើប្រព័ន្ធអាវុធអាមេរិកច្រើនតែចាញ់សង្គ្រាមដូចជាករណីរបបសាធារណរដ្ឋខ្មែរនិងរដ្ឋាភិបាលអាហ្វហ្កានីស្ថានជាដើមលោកហ៊ុនសែនបញ្ចេញប្រតិកម្មបែបនេះបន្ទាប់ពីសហរដ្ឋអាមេរិកបានដាក់ទណ្ឌកម្មបន្ថែមទៀតលើរដ្ឋាភិបាលកម្ពុជាកាលពីថ្ងៃទី 8 ខែធ្នូដោយរដ្ឋបတ်ការលួអាវុធនិងសម្ភារៈយោធាឲ្យកម្ពុជាដោយសារតែបញ្ហាសិទ្ធិមនុស្ស អំពើពុករលួយនឹងការកើនឡើងនៅឥទ្ធិពលយោធាចិននៅប្រទេសកម្ពុជាទោះបីលោកហ៊ុនសែនប្រកាសប្រមូលកំទេចអាវុធនិងសម្ភារៈយោធារបស់អាមេរិកនៅពេលនេះយ៉ាងណាក្តីក៏កន្លងមកលោកបានបញ្ជូនកូនប្រុសច្បងគឺលោកហ៊ុនម៉ាណែតឲ្យទៅរៀននៅសាលាយោធា West Point ដល់ល្បីល្បាញរបស់សហរដ្ឋអាមេរិកលោកហ៊ុនសែនថែមទាំងកំពុងជួយជ្រោមជ្រែងកូនប្រុសច្បងដែលបានរៀនចប់ពីសាលាយោធាអាមេរិកនេះឲ្យស្នងតំណែងជានាយករដ្ឋមន្ត្រីបន្តពីលោកទៀតផង
ជុំវិញប្រតិកម្មរបស់ប្រជាប្រដ្ឋនេះអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចលោកសុកអេសានប្រាប់វិទ្យុអេស៊ីស្រីថាសាររបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិនបានឌឺដងទៅសហរដ្ឋអាមេរិកទេប៉ុន្តែគាត់គ្រាន់តែប្រកាសប្រមូលអាវុធរបស់អាមេរិកណាដែលចាស់ចាស់ត្រូវកំទេចចោលហើយអាវុធដែលប្រើប្រាស់បានគឺរក្សាទុកក្នុងឃ្លាំង លោកបញ្ជាក់ថាតនកម្មរបស់អាមេរិកនេះມັນប៉ះពាល់ដល់ទំនាក់ទំនងការទូតរបស់ប្រទេសទាំងពីរនោះឡើយប្រជាជនហើយនិងអ្នកវិភាគនឹងមិនបានយល់ដឹងដូចរដ្ឋាភិបាលដែលកំពុងកាន់អំណាចទេហើយយើងដឹងតែប្រទេសកម្ពុជាជាប្រទេសតូចហើយនៅក្នុងរដ្ឋធម្មនុញ្ញឲ្យយើងអនុវត្តនយោបាយការបរទេសសន្តិភាពវិជ្ជមានគឺអត់មានគោលការណ៍ណាចង់ធ្វើសង្គ្រាមចង់ច្បាំងឬលើកទ័ពទៅប្រទេសក្រៅដើម្បីត្រូវការអាវុធយុទ្ធភណ្
ជាបញ្ហានយោបាយលោកបណ្ឌិតសេងសារីមានប្រសាសន៍ថាសហរដ្ឋអាមេរិកបានដាក់ទណ្ឌកម្មជាបន្តបន្ទាប់លើកម្ពុជានេះបង្ហាញថាអាមេរិកមិនទទួលយកនយោបាយការបរទេសរបស់កម្ពុជាដែលផ្អៀងទៅរកចិននោះឡើយ សហគមន៍អន្តរជាតិជាពិសេសសហរដ្ឋអាមេរិកកំពុងដាក់ទណ្ឌកម្មជាបន្តបន្ទាប់មកលើកម្ពុជាដែលផ្ដល់ផលប៉ះពាល់ធ្ងន់ធ្ងរដល់វិស័យនយោបាយការទូតនិងសេដ្ឋកិច្ចចក្រមអង្ការសង្គមស៊ីវិលអ្នកវិភាគនិងប្រជាប្រដ្ឋទទួលរដ្ឋាភិបាលកិត្តគូឡើងវិញក្នុងការគោរពសិទ្ធិមនុស្សនិងអនុវត្តលទ្ធិប្រជាធិបតេយ្យជាពិសេសត្រូវរក្សាជំហរឯករាជ្យអព្យាក្រឹតក្នុងស្ថានភាពជំនួសភូមិសាស្ត្រនយោបាយរបស់ប្រទេសមហា
ចាន់លោកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីស្រីផ្សាយចេញពីរដ្ឋធានី Washington ជាពាក់ព័ន្ធនឹងគណៈបកសង្គ្រោះជាតិវិញសាច់ញាតិនិងអ្នកការពារសិទ្ធិមនុស្សព្រមទាំងអ្នកធ្វើការងារសង្គមដែលបានសោកស្ដាយចំពោះការស្លាប់សកម្មជនបកសង្គ្រោះជាតិលោកស៊ិនខុននៅតែមានមន្ទិលសង្ស័យចំពោះឃាតកម្មនេះតើលោកស៊ិនខុនកាលនៅមានជីវិតគឺជាអ្នកតស៊ូអត់ធន់យ៉ាងណាចាលោកនាងក៏នឹងបានស្ដាប់សេចក្តីរាយការណ៍ពិស្ដារអំពីរឿងនេះនៅក្នុងការផ្សាយរបស់យើងនាពេលបន្តិចនេះចាសូមអរគុណចូលនាងជាទីមេត្រីព្រះមហាក្សត្រព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីបានត្រាស់បង្គាប់ដល់នីតិសម្បទាដល់មន្ត្រីជាន់ខ្ពស់អតីតគណៈបក្សសង្គ្រោះជាតិ2រូបថែមទៀតឲ្យមានសិទ្ធិធ្វើនយោបាយឡើងវិញកាលពីថ្ងៃទី10ខែធ្នូមន្ត្រីបក្សសង្គ្រោះជាតិទាំង2រូបនោះគឺលោកស៊ុនចន្ទធីនិងលោកមុតម៉ាឡាដែលត្រូវបានហាមឃាត់សិទ្ធិមិនឲ្យធ្វើសកម្មភាពនយោបាយរយៈពេល5ឆ្នាំតាមការសម្រេចរបស់តុលាការកំពូលកាលពីថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2017ឲ្យមានសិទ្ធិធ្វើសកម្មភាពនយោបាយឡើងវិញលោកស៊ុនចន្ទធីគឺជាអតីតប្រធានគណៈកម្មការប្រតិបត្តិនៃគណៈបក្សប្រជាជាតិខេត្តកំពង់ធំនិងលោកមុតម៉ាឡាគឺជាអតីតប្រធានគណៈកម្មការប្រតិបត្តិខេត្តសៀមរាបមកដល់ពេលនេះមានមន្ត្រីបក្សប្រជាជាតិសរុប28នាក់ហើយក្នុងចំណោម118នាក់ទទួលបានសិទ្ធិធ្វើនយោបាយឡើងវិញក៏ប៉ុន្តែមានមន្ត្រីបកប្រឆាំងពីររូបទៀតត្រូវបានរបបក្រុងភ្នំពេញបដិសេធសំណើសុំសិទ្ធិធ្វើនយោបាយក្នុងនោះរួមមានលោកមេធាវីជួងជងីនិងលោកញឹមកំញុលកាលពីថ្ងៃទី1ខែសីហាមេដឹកនាំរបបក្រុងភ្នំពេញលោកហ៊ុនសែនបានប្រកាសជាសាធារណៈថាលោកនឹងចាប់ផ្ដើមរឹតបន្តឹងការស្នើសុំសិទ្ធិធ្វើនយោបាយរបស់មន្ត្រីបកប្រឆាំង
លោកថាលោកនឹងផ្ដោតសិតឲ្យតែមន្ត្រីបពប្រឆាំងណាដែលធ្វើឲ្យលោកពេញចិត្តឲ្យមន្ត្រីបពប្រឆាំងរូបណាដែលធ្វើឲ្យលោកទាស់ចិត្តលោកមិនផ្ដោតសិតឲ្យធ្វើនយោបាយនោះទេដែលត្រូវរងចាំរហូតដល់ចុងឆ្នាំ2022ឬក៏បំរាមតុលាការផុតរលត់ ចាលោកនៅនឹងជាទីមេត្រីពាក់ព័ន្ធនឹងករណីស្លាប់ដោយសារជំងឺកូវីដ-19វិញគឺបានកើនឡើងដល់ជិត3000នាក់ហើយបន្ទាប់ពីមានអ្នកជំងឺ4នាក់ទៀតបានស្លាប់ចាក្រសួងសុខាភិបាលបានដឹងថាក្នុងចំណោមអ្នកស្លាប់ទាំង4នាក់នោះគឺ3នាក់មិនបានចាក់វ៉ាក់សាំងគិតត្រឹមប្រាក់ថ្ងៃទី11ខែធ្នូកម្ពុជាមានអ្នកកើតជំងឺកូវីដ-19ប្រមាណ10,200នាក់ក្នុងនោះអ្នកជាសះស្បើយមានជាង1,000នាក់ ចាក់ក្រសួងសុខាភិបាលក៏បានឲ្យដឹងផងដែរថាគិតត្រឹមថ្ងៃទី9ខែធ្នូរដ្ឋាភិបាលបានចាក់វ៉ាក់សាំងជូនបរិវត្តគ្រប់អាយុបានប្រមាណ10លានអ្នកសម្រាប់ដូសទី1និងជាង9លាន7សែនអ្នកសម្រាប់ដូសទី2ចំណែកកុមារនិងយុវជនដែលមានអាយុពី5ឆ្នាំដល់15ឆ្នាំវិញក្រសួងបញ្ជាក់ថាបានចាក់វ៉ាក់សាំងបានប្រមាណជា4លានអ្នក ក្នុងចំណោមអ្នកដែលត្រូវចាក់សរុបជាង4លានអ្នកចាលូននាយកជំទាវមេត្រីមន្ត្រីជាន់ខ្ពស់គណៈបពប្រឆាំងនិងអ្នកតាមដានស្ថានភាពនយោបាយលើកឡើងថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកំពុងប្រើវិធីគម្រាមកំហែងដាក់សម្ពាធនិងលួងលោមមន្ត្រីជាន់ខ្ពស់ក្នុងបពាជាជនកម្ពុជាឲ្យបោះឆ្នោតគ្រប់គ្រងបេក្ខភាពកូនប្រុសច្បងរបស់លោកជានាយករដ្ឋមន្ត្រី ការលើកឡើងនេះនៅបន្ទាប់ពីក្រុមសមាជិកគណៈកម្មាធិការកណ្ដាលនៃគណៈបកប្រជាជនកម្ពុជានិងជាមន្ត្រីជំនិតរបស់លោកហ៊ុនម៉ាណែតបានចេញញត្តិគ្រប់គ្រងដោយដូចគ្នានឹងប្រកាសថាពួកគេនឹងថតសញ្ញាឆ្នោតដែលបានបោះគ្រប់គ្រងលោកហ៊ុនម៉ាណែតនៅថ្ងៃសន្និបាតគណៈកម្មាធិការកណ្ដាលនៃគណៈបកទៀតផង ចាសសូមស្ដាប់សេចក្តីរាយការណ៍មួយទៀតរបស់លោកសេកបណ្ឌិតជំនាញព័ត៌មាននេះដូចតទៅ មន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិនិងអ្នកតាមដានស្ថានភាពនយោបាយជឿថាការបោះឆ្នោតជ្រើសរើសបេក្ខភាពនាយករដ្ឋមន្ត្រីដើម្បីបន្តវេនពីលោកហ៊ុនសែននៅថ្ងៃសន្និបាតគណៈកម្មាធិការកណ្ដាលនៃគណៈបក្សប្រជាជនកម្ពុជានៅថ្ងៃទី21ខែធ្នូខាងមុខនេះនឹងមិនធ្វើឡើងដោយសម្ងាត់ត្រឹមត្រូវនិងមានលក្ខណៈប្រជាធិបតេយ្យពេញលេញនោះទេ អតីតតំណាងរាជគណៈបក្សសង្គ្រោះជាតិដែលកំពុងរស់នៅសហរដ្ឋអាមេរិកលោកអ៊ុំសំអានថ្លែងថាលោកហ៊ុនសែនកំពុងប្រាទូនាទីជាប្រធានបកនិងជានាយករដ្ឋមន្ត្រីដើម្បីគម្រាមកំហែងដាក់សម្ពាធនិងផ្ដល់ផលប្រយោជន៍ឲ្យសមាជិកគណៈកម្មាធិការកណ្ដាលនៃគណៈបកប្រជាជនកម្ពុជាព្រមទទួលយកលោកហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីនាពេលអនាគតលោកបញ្ជាក់ថាមូលហេតុដែលលោកហ៊ុនសែនប្រើវិធីបែបនេះ ព្រោះមន្ត្រីកម្ពុជាច្រើនរួមទាំងអនុប្រធានបកនិងជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងជាដើមចេញលិខិតបញ្ជាក់យ៉ាងច្បាស់ថាលោកមិនគាំទ្រលោកហ៊ុនម៉ាណែតឲ្យឡើងស្នងតំណែងកម្ពូលបន្តពីឪពុកនោះទេ មនេះក៏បង្ហាញវិការបែកបាក់នៅក្នុងគណៈបព្វជិជនចំពោះដែលលោកហ៊ុនសែនចង់តែងតាំងលោកហ៊ុនម៉ាណែតជាបេក្ខជននាយករដ្ឋមន្ត្រីនាពេលអនាគតផងដែរខ្ញុំយល់ថាលោកហ៊ុនសែនប្រកាសជាគម្រាមកំហែងទៅលើមន្ត្រីមួយចំនួននៅក្នុងបកឲ្យទទួលយកបេក្ខជនលោកហ៊ុនម៉ាណែតហើយពេលថ្មីៗផងដែរក៏គម្រាមទាំងពីការទូសង្គ្រាមបើសិនជាគ្មានការធ្វើឃាតទៅលើគាត់មានថាគាត់គម្រាមទៅលើមន្ត្រីផ្ទៃក្នុងរបស់គាត់ឲ្យទទ
nông bạc ca nằm nạch, thua láng tam bài bà chết thập tay, đau sầm ngắt, nâng khám yên ca cùng lý cầm hành. Cứ bê kịp hiệp lục hôn mà nát, nâng mân tật tuốt bàn sầm lên chân át quam trô chá nụ tì. Lúc dô thà, cổ môn trái cầm bùl phía chân này kênh nạp bạc ca nằm nạch, có mần chóng ai lục hôn mà nát, bằng to mô đọc đất nuông bài bà đạch ca to vùng trở cấu đôi cả nây bà tích cổ đê kháng chương đài. មន្ត្រីក្នុងគណៈជួនគេគ្រប់គ្រងលោកសောខេងច្រើនជាងចង់ឲ្យលោកសောខេងជាយុរដ្ឋមន្ត្រីបន្តពីលោកហ៊ុនសែនច្រើនជាងក៏ប៉ុន្តែលោកហ៊ុនសែនបាត់មិនព្រមក៏ចង់ឲ្យកូនគាត់ជានាយករដ្ឋមន្ត្រីបន្តពីគាត់ព្រោះដើម្បីអីដើម្បីការពារនៅថ្ងៃក្រោយទៅកុំឲ្យមានការកាត់ទោសទៅលើលោកហ៊ុនសែនព្រោះលោកហ៊ុនសែនបាត់ដៃប្រជាជាតិដូច្នេះក៏អត់ទុកចិត្តសំបីតែមន្ត្រីក្នុងបករបស់គាត់ក៏អត់ទុកចិត្ត
និងការចេញលិខិតរបស់រដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងប្រហែលជាផ្ទៃក្នុងគណៈបកកណ្ដាលអំណាចអាចមានការរង្គោះរង្គើខ្លះពាក់ព័ន្ធនឹងពេកភាពលោកហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីលោកបន្តថាការប្រកាសរៀបចំសន្និបាតគណៈកម្មាធិការកណ្ដាលនៃគណៈបកប្រជាជនកម្ពុជាភ្លាមភ្លាមដើម្បីបោះឆ្នោតជ្រើសរើសពេកភាពនាយករដ្ឋមន្ត្រីបន្តវេនគឺទំនងជាធ្វើឡើងដើម្បីបង្ក្រប់កិច្ចបំណោះដែលមជ្ឈដ្ឋានមួយចំនួនជឿថាពុំមានតម្លាភាពនិងប្រជាធិបតេយ្យផ្ទៃក្នុងបកនោះឡើយយើងដឹងហើយថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជានាយករដ្ឋមន្ត្រីផងហើយជាមនុស្សដែលមានអធិបុលខ្លាំងជាងគេនៅក្នុងគណៈបកប្រជាជនអញ្ចឹងបើគាត់ប្រកាសគ្រប់គ្រងបេក្ខភាពនាយករដ្ឋមន្ត្រីរូបណាហើយសមាជិកគណៈបកមិនអាចធ្វើការបដិសេធបានទេព្រោះអំណាចទាំងអស់ទៅហើយយើងអាចទស្សន៍ទាយបានមុនទៅហើយថាបេក្ខភាពនាយករដ្ឋមន្ត្រីនៅក្នុងសន្និបាតថ្ងៃ24ខែធ្នូឆ្នាំ2021នេះមិនមាននរណាក្រៅពីឧត្តមសេនីយ៍ហ៊ុនម៉ាណែតទេដែលជានាយករដ្ឋមន្ត្រីបន្តវេនការបញ្ចេញទស្សនៈបែបនេះគឺបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសកាលពីថ្ងៃទី9ធ្នូថាគណៈបកប្រជាជនកម្ពុជានឹងរៀបចំធ្វើសន្និបាតគណៈកម្មាធិការកណ្ដាលគណៈបកនៅថ្ងៃទី24ខែធ្នូខាងមុខនេះដើម្បីជ្រើសរើសបេក្ខភាពនាយករដ្ឋមន្ត្រីបន្តវេនពីលោកទន្ទឹមគ្នានេះក្រុមអ្នកដែលទទួលផលប្រយោជន៍ឬក្រុមរណបលោកហ៊ុនសែននិងក្រុមមន្ត្រីក្រាក់ក្រាក់មួយចំនួនក្នុងគណៈបកប្រជាជនកម្ពុជាបានចេញញត្តិដែលមានខ្លឹមសារដូចគ្នាគាំទ្របេក្ខភាពលោកហ៊ុនម៉ាណែតតាមការប្រកាសរបស់លោកហ៊ុនសែនលើពីនេះសមាជិកគណៈកម្មាធិការកណ្ដាលគណបកប្រជាជនកម្ពុជាដែលហែហមលោកហ៊ុនម៉ាណែតនោះបានប្រកាសលើ Facebook ថាពួកគេនឹងថតសម្លេងឆ្នោតគាំទ្រដើម្បីទុកជាប្រវត្តិសាស្ត្រនៃដំណើរជីវិតនយោបាយនៅកម្ពុជាទៀតផងមន្ត្រីជំនិតរបស់លោកហ៊ុនម៉ាណែតទាំងនោះរួមមានរដ្ឋលេខាធិការក្រសួងយុទ្ធភ័ពលោកគឹមសន្តិភាពរដ្ឋលេខាធិការក្រសួងកាងារលោកហេងសួររដ្ឋលេខាធិការក្រសួងទំនាក់ទំនងជាមួយរដ្ឋសភាប្រតិភិនិងអធិការកិច្ចលោកហួតហៈរដ្ឋលេខាធិការក្រសួងការពារជាតិអ្នកស្រីដាំដារីនីនិងអភិបាលរងរាជធានីភ្នំពេញលោកមានច័ន្ទយ៉ាដាជាដើមអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចលោកសុកអេសានថ្លែងថាលោកមិនទាន់ដឹងអំពីរបៀបវិរៈនៃកិច្ចប្រជុំគណៈកម្មាធិការកណ្ដាលគណបកនៅថ្ងៃទី24ខែធ្នូនោះទេហើយលោកក៏មិនទាន់អាចបញ្ជាក់អំពីបេក្ខភាពផ្សេងទៀតក្រៅពីលោកហ៊ុនម៉ាណែតឡើយទោះយ៉ាងណាលោកបញ្ជាក់ថាការបោះឆ្នោតជ្រើសរើសបេក្ខភាពនាយករដ្ឋមន្ត្រីនឹងធ្វើឡើងជាការសម្ងាត់ដូច្នេះមិនអាចថតបានទេអានេះគឺថាបោះឆ្នោតជាសម្ងាត់គេមានលីសបញ្ជីរាយនាមបើថាយល់ព្រមគេថាយល់ព្រមបើមិនយល់ព្រមគេគូសមិនយល់ព្រមអាហ្នឹងរបៀបបោះឆ្នោតវាអញ្ចឹងបាទអាហ្នឹងបោះឆ្នោតជាសម្ងាត់ដូចនេះអត់មានការថតទុកឯកសារអីទេបាទជាចែកត្រឹកឆ្នោតទៅឲ្យគូសហើយគេប្រមូលយកវិញហើយដើម្បីរាប់ត្រឹកឆ្នោតហ្នឹងគណៈបកប្រជាជនកម្ពុជាមានសមាជិកគណៈកម្មាធិការកណ្ដាលជិត900នាក់ក្នុងនោះ34នាក់ជាសមាជិកគណៈអចិន្ត្រៃយ៍ដែលជាក្បាលម៉ាស៊ីនដឹកនាំរបស់គណៈបកលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាប្រធានលោកហេងសំរិនជាប្រធានកិត្តិយសលោកសខេងនិងលោកសាយឈុំជាអនុប្រធានគណៈបករីឯលោកហ៊ុនម៉ាណែតគឺជាសមាជិកគណៈអចិន្ត្រៃយ៍ផងនិងជាប្រធានចលនាយុវជនរបស់គណៈបកផងអ្នកតាមដានស្ថានភាពនយោបាយលោកគៀនពន្លកលើកឡើងថាប្រសិនបើមន្ត្រីជំនិតរបស់លោកហ៊ុនម៉ាណែតពតជាថតសន្លឹកឆ្នោតដែលបោះគាំទ្រលោកហ៊ុនម៉ាណែតដោយការប្រកាសរបស់ពួកគេមែនបង្ហាញថាការបោះឆ្នោតនោះគ្មានលក្ខណៈសម្ងាត់ត្រឹមត្រូវនិងប្រជាធិបតេយ្យឡើយនេះគ្រាន់តែជាយុទ្ធសាស្ត្រនយោបាយដែលគាត់លើកឡើងក្នុងការលើកជើងលោកឧត្តមសេនីយ៍ហ៊ុនម៉ាណែតហើយជាពិសេសដើម្បីឲ្យអ្នកដទៃទៀតហ្នឹងធ្វើតាមគាត់ក៏ប៉ុន្តែបើតាមបែបបទនៃអាជីវកម្មតៃនៅក្នុងការបោះឆ្នោតផ្ទៃក្នុងរបស់គណៈបកណាមួយគេមិនធ្វើបែបហ្នឹងទេបាទការបោះឆ្នោតផ្ទៃក៏ធៀបនាយករដ្ឋមន្ត្រីនៅក្នុងគណៈបកណាមួយគឺគេធ្វើការសម្រេចដោយមហាសន្និបាតការបោះឆ្នោតដោយសម្ងាត់បាទមិនមែនឲ្យអ្នកដទៃដឹងឮបែបនេះទេលោកហ៊ុនសែនបានប្រកាសជារឿយៗថាលោកគាំទ្រកូនប្រុសច្បងរបស់លោកជាបេក្ខភាពនាយករដ្ឋមន្ត្រីក្នុងចំណោមបេក្ខភាពផ្សេងទៀតចំណែកលោកសខេងវិញបានចេញលិខិតមួយកាលពីថ្ងៃទី7ខែធ្នូបញ្ជាក់ចំហរបស់លោកថាការជ្រើសរើសបេក្ខភាពនាយករដ្ឋមន្ត្រីនាពេលអនាគតលោកក៏នឹងគោរពតាមការសម្រេចរបស់គណៈបកប្រជាជនកម្ពុជាលោកសខេងបានបញ្ជាក់ថាលោកគាំទ្របេក្ខភាពលោកហ៊ុនម៉ាណែតដោយមន្ត្រីផ្សេងៗទៀតនោះទេ
ទោះជាយ៉ាងណាអ្នកតាមដានស្ថានភាពនយោបាយលើកឡើងថាលោកហ៊ុនសែនគឺជាបុគ្គលមានអំណាចធំជាងគេទាំងក្នុងជួរបកនិងរដ្ឋាភិបាលដូច្នេះនៅពេលដែលលោកគាំទ្រកូនរបស់លោកបែបនេះលទ្ធផលក៏នឹងចេញមកយ៉ាងនោះដែរព្រោះការបោះឆ្នោតទាំងនៅផ្ទៃក្នុងបកនិងការបោះឆ្នោតជាតិគ្រាន់តែធ្វើឡើងបង្ក្រប់កិច្ចប៉ុណ្ណោះក៏ប៉ុន្តែអ្នកឃ្លាំមើលនិងមន្ត្រីគណៈបកប្រឆាំងជឿថាលោកហ៊ុនម៉ាណែតនឹងមិនទទួលបានការពេញចិត្តឬគាំទ្រពីប្រជាពលរដ្ឋនិងប្រទេសដែលនិយមប្រជាធិបតេយ្យនោះទេព្រោះលោកហាក់មានចរិតផ្ដាច់ការដូចឪពុកហើយលោកក៏មិនទាន់មានគុណសម្បត្តិអ្វីធំដុំជូនជាតិនៅឡើយទេខ្ញុំបាទសេកបណ្ឌិតវិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោននិងកញ្ញាជាទីមេត្រីក្រៅតែពីការតាមដានកម្មវិធីផ្សាយរបស់វិទ្យុអសីសេរីតាមបណ្ដាញសង្គម Facebook YouTube Telegram លោកអ្នកក៏អាចតាមដានកម្មវិធីផ្សាយរបស់យើងតាមរយៈបណ្ដាញសង្គម Instagram របស់អសីសេរីបានតាមរយៈតំណ link www.instagram.com/rfa_khmer ជាអសីសេរីនឹងបន្តខិតខំផ្សព្វផ្សាយព័ត៌មានពិតទៅកាន់បងប្អូនតាមរយៈបណ្ដាញសង្គមផ្សេងៗនិងសម្បូរបែបដើម្បីឲ្យលោកអ្នកនាងងាយស្រួលតាមដានការផ្សាយរបស់អសីសេរីគ្រប់ពេលវេលាហើយគ្រប់ទីកន្លែងតាមរយៈទូរស័ព្ទដៃរបស់លោកអ្នកចាសសូមអរគុណជាលោកអ្នកនាងជាទីមេត្រីសច្ញាតអ្នកការពារសិទ្ធិមនុស្សនិងអ្នកធ្វើការងារសង្គមដែលសោកស្ដាយចំពោះការស្លាប់របស់សកម្មជនបក្សសង្គ្រោះជាតិលោកសិនខុននៅតែមានមន្ទិលសង្ស័យចំពោះឃាតកម្មនេះពួកគេនៅតែមិនអស់ចិត្តថាលោកសិនខុនដែលជាអ្នកសកម្មការងារសង្គមជាអ្នកតស៊ូព្យាយាមសិក្សារៀនសូត្រជាប្រជាពលរដ្ឋឆ្លូតត្រង់តស៊ូអត់ធន់បែរត្រូវជាគេកាប់សម្លាប់ទៅវិញពួកគេនៅតែសង្ស័យថាការស្លាប់របស់លោកសិនខុនគឺជាឃាតកម្មផ្នែកនយោបាយតើលោកសិនខុនកាលនៅមានជីវិតគឺជាអ្នកតស៊ូអត់ធន់យ៉ាងណាខ្លះចាអ្នកត្រីសុជីវីមានសេចក្តីរាយការណ៍ពិស្ដារអំពីរឿងនេះដូចតទៅសាច់ញាតិអ្នកការពារសិទ្ធិមនុស្សនិងអ្នកធ្វើការងារសង្គមស្នើដល់ភាគីពាក់ព័ន្ធបង្ហាញភស្តុតាងតាមរយៈការស៊ើបអង្កេតដែលអាចជឿទុកចិត្តបានដើម្បីឲ្យពួកគេបានអស់ចិត្តផងនឹងផ្ដល់យុត្តិធម៌ពិតប្រាកដទៅឲ្យសពលោកស៊ិនខុនផងពួកគេនៅតែមិនអស់ចិត្តថាលោកស៊ិនខុនដែលជាកូនល្អនៅក្នុងគ្រួសារជាពលរដ្ឋស្លូតត្រង់និងជាអ្នកដែលតស៊ូអត់ធ្មត់រៀនសូត្រថែមទាំងមិនធ្លាប់មានប្រវត្តិមានគំនុំមានចំនួននឹងនរណាផងនោះអាចនឹងទៅរករឿងអ្នកភូមិផងរបងជាប់គ្នារហូតត្រូវគេកាប់សម្លាប់នោះឡើយបងស្រីរបស់លោកស៊ិនខុនគឺលោកស្រីស៊ិនយុនឲ្យវិទ្យុអាស៊ីសេរីដឹងថាប្អូនប្រុសតែងតែតស៊ូរៀនសូត្រតាំងពីក្មេងរហូតមកដល់ពេលបច្ចុប្បន្ននេះលោកស្រីថាក្រុមគ្រួសារសោកស្ដាយរងនិយាយអ្វីមិនត្រូវព្រោះក្នុងត្រកូលកសិករមួយនេះគឺមានតែលោកស៊ិនខុនម្នាក់គត់ដែលជាអ្នកចេះដឹងរៀនសូត្របានខ្ពស់លោកស្រីថាបាត់បង់លោកស៊ិនខុនធ្វើឲ្យការខិតខំប្រឹងប្រែងតស៊ូអត់ឃ្លានរបស់ក្រុមគ្រួសារអស់ជាច្រើនឆ្នាំដើម្បីផ្ដល់ប្រាក់ឲ្យលោកស៊ិនខុនទៅរៀនសូត្រនោះបានក្លាយជាអាសាឥតការសោកស្ដាយអូនអើយច្បាស់សោកស្ដាយមែនទែនបងបែរលើផ្ទះបងហ៊ានឡើងនិយាយមិនខត់វាពេលមិនខត់វាទីណាហូរទឹកភ្នែកទីណាលើទឹកម្ដាយមកនាងគាត់ឡើងយំមកនាងគាត់ឡើងយំមកខ្ញុំបាច់ថាមកមកអំបងគ្រួសារខ្ញុំឯងគេដល់ឪពុកហ្មងមកឪពុកចេះតែវានឹងមួយហ៊ានហ៊ានបានឪពុកសំទេថាវានឹងអត់មានណាបានទីមួយឯងលោកសិនខុនជាកូនទី5នៅក្នុងគ្រួសារក្រីក្រនៅភូមិជេកឃុំចម្ប៉ាស្រុកព្រៃកប្បាសខេត្តតាកែវតាំងពីកុមារភាពសិនខុនផ្ដោតតែលើការសិក្សារៀនសូត្រហើយអ្នកភូមិដែលស្គាល់លោកសុទ្ធតែដឹងថាលោកជាក្មេងស្លូតត្រង់ដើម្បីបំពេញបំណងចង់រៀនសូត្របានខ្ពស់របស់លោកសិនខុននេះមកទូបីជាក្រីក្រយ៉ាងណាក៏ឪពុកម្ដាយនិងបងបងរបស់លោកសិនខុនប្រឹងប្រែងគ្រប់មធ្យោបាយទាំងអស់មានទាំងលក់ដីស្រែបញ្ចាំគេអាករនិងជំពាក់បំណុលជុំទឹះដើម្បីបានប្រាក់ផ្គត់ផ្គង់ការសិក្សារបស់លោកដោយសង្ឃឹមថាលោកនឹងអាចជួយជ្រោមជ្រែងគ្រួសារឡើងវិញនៅថ្ងៃក្រោយព្រះសង្ឃមួយអង្គដែលមិនបញ្ចេញព្រះនាមគង់នៅវត្តចាស់នៅកុដិជាមួយលោកសិនខុនរំលឹកថាលោកសិនខុនចង់បន្តការសិក្សាឲ្យដល់ថ្នាក់បណ្ឌិតបន្ទាប់ពីបានបញ្ចប់ថ្នាក់អនុបណ្ឌិតព្រះដេចប្រគុណបន្តថាមិនដែលធ្លាប់ឮថាលោកសិនខុនមានទំនាស់នឹងនរណាសោះព្រោះលោកស្លូតបូតហើយមិនឃើញដើរលេងស៊ីផឹកអ្វីដែរគាត់ជានោះស្លូតដូច
ជាមិនដែលមានបញ្ហាជាមួយមិនថាអ្នកណាក៏ដូចជាអត់ដែលមានបញ្ហាអីរឿងប្រកែកជាមួយវាណាគេផងខ្ញុំពីដើមមកដូចជាអត់ដែលឮថាមានចំនួនជាមួយជាងម៉ូតូបើមិនមានតែជាគាត់ធាក់គាត់អត់ដែលឮថាគាត់មានចំនួនមួយទីណាគេផងលោកសុនខុនត្រូវធ្វើឃាតកាលពីយប់រំលងអាត្រាតចូលថ្ងៃទី21ខែវិច្ឆិកាដែលជាយប់ចុងក្រោយនៃពិធីបុណ្យអុំទូកសពរបស់លោកត្រូវប្រទះឃើញនៅមាត់ទន្លេក្បែរវត្តចាស់សង្កាត់ជ្រោយចង្វារាជធានីភ្នំពេញសពលោកសុនខុនមានស្នាមកាប់ដោយកាំបិតជាច្រើនកន្លែងនៅលើក្បាលដងខ្លួននិងជើងពីថ្ងៃក្រោយករណីឃាតកម្មនេះសមត្ថកិច្ចបានចាប់ជនសង្ស័យម្នាក់ឈ្មោះសៀងឆរ័តអាយុ29ឆ្នាំជាជាងសំណង់ដែលចូលទៅសារភាពជនសង្ស័យប្រាប់មន្ត្រីកងរាជអាវុធហត្ថថាខ្លួនបានកាប់សម្លាប់ជនរងគ្រោះដោយផ្ដើមចេញពីគំនុំព្រោះតែខឹងនឹងជនរងគ្រោះផឹកស្រាស្រវឹងទៅលោឡារករឿងនៅកន្លែងជួសជុលម៉ូតូរបស់ប្អូនជនសង្ស័យពេលខ្ញុំម្ដងខ្ញុំថាខ្ញុំគិតខ្ញុំថាបើមកអត់ឃើញវានិយាយជាមួយអូនខ្ញុំទេយកវាដើរកណាផ្សេងនេះក៏វាអត់និយាយជាមួយអូនខ្ញុំហ្មងខ្ញុំមិនឃើញវាទេម្ដងខ្ញុំឃើញវាកំពុងនិយាយជាមួយអូនខ្ញុំដែរបងខ្ញុំនៅបកស្រាយវាកាន់តែគៀកអូនខ្ញុំបងខ្ញុំកាន់តែថយខ្ញុំថយបានខ្ញុំបានលើកដៃកាប់វាទៅកាប់មកបាត់តាមខ្ញុំនេះហ្មងខ្ញុំអត់ចាំទេតែហែផែងផៃទៅអត់បាត់បើទោះជាយ៉ាងណាចម្លើយសារភាពនេះបញ្ជាក់ផ្ទុយពីបុគ្គលិកលក្ខណៈរបស់លោកសុនខុនដែលគ្រួសារអ្នករស់នៅជាមួយនឹងញាតក្នុងភូមិធ្លាប់ស្គាល់តាក់ទងនឹងមន្ទិលសង្ស័យនេះបងស្រីលោកសិនខុនគឺលោកស្រីសិនយុនស្នើដល់ស្ថាប័នពាក់ព័ន្ធឲ្យបើកការស៊ើបអង្កេតដោយឯករាជ្យដើម្បីផ្ដល់យុត្តិធម៌ឲ្យប្អូនប្រុសអ្នកនាំពាក្យការិយាល័យទទួលបន្ទុកសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិលោក Rupert Colville បានស្នើឲ្យអាជ្ញាធរកម្ពុជាបើកការស៊ើបអង្កេតឯករាជ្យមួយព្រោះស្ថាប័ននេះបារម្ភពីភាពមិនស៊ីគ្នារវាងភ័ស្តុតាងរបស់អាជ្ញាធរនឹងព័ត៌មាននានាពីករណីឃាតកម្មនេះដែលខាងការិយាល័យនេះប្រមូលបានឆ្លើយតបរឿងនេះតំណាងកម្ពុជាប្រចាំអង្គការសហប្រជាជាតិចាត់ទុកសំណើរបស់អ្នកនាំពាក្យការិយាល័យសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិនេះថាមានចរិតនយោបាយដែលនាំឲ្យមានការភាន់ច្រឡំព្រោះអាជ្ញាធរកម្ពុជាមិនដែលប្រងើយកន្តើយចំពោះសេចក្តីរាយការណ៍អំពីអុក្រិតកម្មណាមួយនោះទេចំណែកអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានប្រាប់វិទ្យុអាស៊ីសេរីថារដ្ឋាភិបាលមិនអាចបង្កើតក្រុមស៊ើបអង្កេតតាមការចង់បានណាមួយដែលមិនស្របនឹងច្បាប់កម្ពុជាឡើយលោកថាអ្នកពាក់ព័ន្ធអាចសហការជាមួយតុលាការដាក់ភ័ស្តុតាងដើម្បីរកយុត្តិធម៌ស្របគ្នានេះប្រធានតុលាការក្រុងភ្នំពេញលោកតាំងសុនឡាយបញ្ជាក់ដែរថារឿងក្តីនេះស្ថិតនៅក្នុងដំណាក់កាលស៊ើបអង្កេតរបស់តុលាការយ៉ាងណាក៏ដោយអ្នកនាំពាក្យសមាគមការពារសិទ្ធិមនុស្សអាត6លោកសឹងសែនករុណាថ្លែងថាសំណុំរឿងនេះមានចំណុចសង្ស័យជាច្រើនលោកថាសាធារណជនសង្ស័យថារឿងនេះមិនមែនជារឿងគំនុំបុគ្គលប៉ុន្តែជាឃាតកម្មពាក់ព័ន្ធនឹងការធ្វើទុកបុកម្នេញផ្នែកនយោបាយទៅវិញទេការពិតទៅពីដែលដំណាក់ការតឡាការក៏ដោយក៏ពីដែលបើកសវនាការច្បាស់ណាស់ថាជាមានការចូលទៅស្ដាប់ចូលទៅតាមដានទៅលើការអនុវត្តច្បាប់ទាំងចំណាត់ការរបស់សមាជិកទាំងខាងតឡាការនឹងហើយទៅពីដែលសវនាការមួយកើតឡើងដោយមិនមានព័ត៌មានមានភស្តុតាងគ្រប់គ្រាន់ក្នុងការចោទប្រកាន់អាចនឹងធ្វើឲ្យជនជាប់សង្ស័យនឹងរួចខ្លួនទៅទៀតអ្វីទាំងអស់សុទ្ធតែយោងទៅលើការសារភាពដែលយើងមើលឃើញណាត្រឹមឆ្នាំ2021នេះលោកសុនខុនមានអាយុ31ឆ្នាំគឺជាយុវជនគណបកសង្គ្រោះជាតិខណ្ឌជ្រោយចង្វារាជធានីភ្នំពេញលោកតៃបញ្ចេញមតិរិះគន់រដ្ឋាភិបាលពីភាពអយុត្តិធម៌សង្គមលើបណ្ដាញសង្គម Facebook ជាហូហែលោកធ្លាប់របួសក្បាលធ្ងន់ធ្ងរម្ដងរួចមកហើយដោយត្រូវជនមិនស្គាល់មុខលបវាយកាលពីខែឧសភាលោកធ្លាប់ប្រាប់វិទ្យុអាស៊ីសេរីការដែលលោកបានដាក់ពាក្យប្តឹងឲ្យអាជ្ញាធរតាមចាប់អ្នកវាយធ្វើបាបលោកថាលោកមិនរំពឹងថានឹងបានយុត្តិធម៌ឡើយហើយរាល់ការវាយធ្វើបាបរូបលោកក៏ដោយសារតែលោកមិនព្រមបោះបង់ជំហររិះគន់រដ្ឋាភិបាលនិងគាំទ្រគណបក្សសង្គ្រោះជាតិក្រៅពីក្លាហានរិះគន់រដ្ឋាភិបាលលោកសុនខុនក៏សកម្មទៅតាមដានសវនកម្មកាត់ទោសសកម្មជនគណបក្សប្រឆាំងសកម្មជនសង្គមនៅខាងមុខតុលាការនិងចូលរួមការតវ៉ាឲ្យដោះលែងអ្នកទាំងនោះថែមទៀតប្រធានសហភាពសហជីពកម្ពុជាលោករងជនថ្លែងថាលោកពិបាកនឹងជឿសម្ដីរបស់ជនសង្ស័យដែលអះអាងតែម្នាក់ឯងបែបនេះណាស់លោកបារម្ភពីរឿងឃាតកសពនិមិត្តដោយករណីឃាតកម្មលោកជាវិជានិងឃាតកម្មលោកបណ្ឌិតកែមលី
ក្បីត្បិតតែលោកសិនសកុនទៅពេលនឹងគាត់មិនទាន់មានថាប្រជាប្រិយទាន់មានអ្នកគ្រប់គ្រងច្រើនប៉ុន្តែការងារសង្គមរបស់គាត់គាត់សកម្មទី2ការសម្លាប់គេថាសម្លាប់មួយដើម្បីរមៀនឬកម្រាមរយរាប់ពាន់ជាងនៅពេលដែលមនុស្សដែលសកម្មមួយត្រូវបានបាត់បង់ជីវិតដោយមិនមានហេតុផលប្រកបជាត្រូវតែបង្កើតគណៈកម្មការធ្វើការស៊ើបអង្កេតរកមុខអគិតកោបិត លោកបំបត្តិនៃករណីតនភាពដោយករណីលោកជាវិជាករណីលោកឈុតវិធីលោកកាំលៃមកដល់ពេលនេះក៏នៅតែមិនទាន់ឃើញពលិយុត្តិធម៌រំលឹកដល់ឃាតកម្មសហជីពកម្មករលោកជាវិជាកាលពីឆ្នាំ 2004 កាលនោះសមត្ថកិច្ចបានចាប់លោកប៊ុនសំណាងនិងសុកសំអឿនដាក់ពន្ធនាគារអស់ជាច្រើនឆ្នាំប៉ុន្តែក្រោយមកការពិតបានលាតត្រដាងថាអ្នកទាំងពីរជាឃាតករសពនិមិត្ត ចំណែកករណីឃាតកម្មលើអ្នកវិភាកលោកបណ្ឌិតកែមលៃវិញក៏ស្រដៀងនឹងលោកសិនខុនដែរសមត្ថកិច្ចបានចាប់បរិសុទ្ធអាងដែលហៅខ្លួនឯងថាជួបសម្លាប់ដែលសារភាពថាបានបាញ់សម្លាប់លោកបណ្ឌិតព្រោះតែរឿងជំពាក់លុយ $3,000 ដែលបានសល់ទុកនៅចំណុចសង្ស័យជាច្រើនឬអាចថាជារឿងដែលមិនអាចទៅរួច បាទទោះជាយ៉ាងណាទាំងក្រុមគ្រួសារនិងអ្នកការពារសិទ្ធិមនុស្សនិងបន្តតាមដានសំណុំរឿងឃាតកម្មលោកស៊ិនខុនបន្តទៀតនៅពេលតុលាការបញ្ចប់ការស៊ើបអង្កេតព្រមទាំងរំពឹងថាតុលាការនឹងផ្តល់យុត្តិធម៌ពិតប្រាកដដល់កូនកសិករក្រីក្ររូបនេះដើម្បីឲ្យវិញ្ញាណក្ខន្ធរបស់លោកបានស្ងប់សុខនិងដើម្បីបញ្ចប់បាបធម៌នៃទណ្ឌភាពនៅកម្ពុជានាងខ្ញុំសុជីវីវិទ្យុអាស៊ីសេរីប្រធានី Washington ចารย์លោកនាងជាទីមេត្រីក្នុងឱកាសនេះដែរនាងខ្ញុំសូមថ្លែងអំណរគុណដល់លោកនាងកញ្ញាដែលតែងតែមានភក្តីភាពចំពោះការផ្សាយរបស់យើងហើយចាត់ទុកការស្ដាប់វិទ្យុអសីស្រីជាផ្នែកមួយនៃសកម្មភាពប្រចាំថ្ងៃរបស់លោកអ្នកចាការគ្រប់គ្រងរបស់លោកនាងនេះហើយដែលធ្វើយើងខ្ញុំមានទឹកចិត្តកាន់តែខ្លាំងបន្ថែមទៀតក្នុងការស្វែងរកនិងផ្ដល់ព័ត៌មានសម្រាប់ជូនលោកនាង ចាំមានអ្នកស្ដាប់និងអ្នកទេសនាកាន់តែច្រើនកាន់តែធ្វើយើងខ្ញុំមានភាពស្វាហាប់មោះមុតជាបន្តទៀតចាយើងខ្ញុំសូមអរគុណទុកជាមុនហើយក៏សូមអញ្ជើញលោកនាងកញ្ញាចូលរួមជំរុញសកម្មភាពផ្តល់ព័ត៌មានរបស់យើងនេះឲ្យកាន់តែបានជោគជ័យបន្ថែមទៀតចាលោកនាងអាចជួយយើងខ្ញុំបានដោយគ្រាន់តែចុចចែករំលែកឬ Share ការផ្សាយរបស់យើងខ្ញុំនៅលើបណ្ដាញសង្គម Facebook និង YouTube ទៅកាន់មិត្តភ័ក្ដិរបស់លោកនាងដើម្បីឲ្យការផ្សាយរបស់យើងបានទៅដល់មនុស្សកាន់តែច្រើនចាសសូមអរគុណចាលោកអ្នកស្ដាប់ជាទីមេត្រីសមាជិកគណៈបកសង្គ្រោះជាតិម្នាក់គឺលោកទុំបន្ថនដែលសុកចិត្តត្រឡប់ពីប្រទេសថៃទៅកម្ពុជាវិញបើទោះបីជាដឹងថាត្រូវជាប់ពន្ធនាគារក៏ដោយ ចាលោកបានសម្រេចចិត្តដូច្នេះដើម្បីបានរស់នៅជួបជុំក្រុមគ្រួសារនិងបដិញ្ញាទាមទារឲ្យមានការស្ដារលទ្ធិប្រជាធិបតេយ្យឡើងវិញចាមិត្តភ័ក្ដិនិងប្រពន្ធរបស់លោកទុំបន្ថនសោកស្ដាយចំពោះការចាប់ខ្លួនលោកកាលពីចុងខែកញ្ញាព្រោះលោកទុំបន្ថនមិនបានប្រព្រឹត្តបទល្មើសអ្វីឡើយសូមស្ដាប់សេចក្ដីរបាយការណ៍ពីរឿងនេះរបស់លោកលេងម៉ាលីដូចតទៅ លោកទុំប៊ុនថនគឺជាសមាជិកគណៈបកប្រឆាំងម្នាក់ក្នុងចំណោមច្រើនអ្នកផ្សេងទៀតដែលត្រូវបានសមត្ថកិច្ចចាប់ខ្លួនក្រោយពេលវិលត្រឡប់ទៅរស់នៅជួបជុំប្រពន្ធកូនក្នុងប្រទេសកម្ពុជាវិញប្រពន្ធរបស់លោកទុំប៊ុនថនគឺលោកស្រីសៀងលេងនៅតែទទូចសុំឲ្យរដ្ឋាភិបាលនិងតុលាការទម្លាក់បទចោទហើយដោះលែងប្តីលោកស្រីពីពន្ធនាគារដើម្បីឲ្យពួកគាត់បានវិលត្រឡប់មករស់នៅជួបជុំគ្រួសារវិញ គ្រួសាររបស់លោកស្រីបានព្រាត់ប្រាសគ្នាជាង2ឆ្នាំហើយដោយសារតែការធ្វើទុកបុកម្នេញផ្នែកនយោបាយនេះលោកស្រីយល់ថាការបន្តឃុំខ្លួនប្តីបន្តទៀតជាការបង្កើនភាពឈឺចាប់ដល់ក្រុមគ្រួសាររបស់លោកស្រី លោកទុំប៊ុនថនគឺជាសមាជិកក្រុមប្រឹក្សាជាប់ឆ្នោតរបស់គណៈបកសង្គ្រោះជាតិនៅសង្កាត់ផ្សារដីពោពីខណ្ឌទួលគោករាជធានីភ្នំពេញសមាជិកបានឡោមព័ទ្ធនិងស្ទាក់ចាប់លោកនៅមុខផ្ទះក្នុងសង្កាត់ព្រៃសរខណ្ឌដង្កោកាលពីល្ងាចថ្ងៃទី29ខែកញ្ញា ហើយបញ្ជូនទៅឃុំខ្លួនក្នុងពន្ធនាគារព្រៃសរនៅថ្ងៃទី30ខែកញ្ញាការចាប់ខ្លួនពេលនោះគឺកើតឡើងបន្ទាប់ពីលោកទុំប៊ុនថនបានវិលត្រឡប់ពីប្រទេសថៃដើម្បីមករស់នៅជួបជុំគ្រួសារវិញបានរយៈពេល1ខែលោកស្រីសៀងលេងនិយាយថា
លោកស្រីសោកស្ដាយណាស់ចំពោះការចាប់ខ្លួនប្តីម្ដងទៀតនេះអ្នកនាំពាក្យអัยការអមសាលាដំបងរាជធានីភ្នំពេញលោកប្លង់សុផលបានប្រាប់ក្រុមអ្នកសារព័ត៌មានតាមបណ្ដាញសង្គម Telegram កាលពីថ្ងៃទី1តុលាថាសមត្ថកិច្ចចាប់លោកទុំបន្ថនតាមដីការបង្គាប់របស់ចៅក្រមលោករស់ពិសិដ្ឋដែលបានផ្ដន់ទាទោសកំបាំងមុខកាលពីថ្ងៃទី30ខែធ្នូឆ្នាំ2020លើសកម្មជនគណៈបកប្រឆាំងរូបនេះឲ្យជាប់ពន្ធនាគារ1ឆ្នាំ8ខែពីបទញុះញង់ឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមពាក់ព័ន្ធនឹងការផ្ញើសារតាមមេដឹកនាំបកប្រឆាំងលោកសំរងស៊ីក្នុងការអំពាវនាវឲ្យពលរដ្ឋផ្អាកសងបំណុលធនាគារបណ្ដោះអាសន្នរហូតដល់ស្ថានភាពជំងឺ COVID-19 ធូរស្រាលនិងមានជីវភាពល្អប្រសើរឡើងវិញចាំសងធនាគារក្នុងសំណុំរឿងនេះលោករស់ពិសិដ្ឋក៏បានចេញសាលក្រមផ្ដន្ទាទោសកំបាំងមុខលោកសំរងស៊ីឲ្យជាប់ពន្ធនាគារ2ឆ្នាំនិងព្រះដេចគុណប៊ុតបន្ទិញជាប់ពន្ធនាគារ1ឆ្នាំ8ខែដោយលោកទុំបន្ថនដែរលោកទុំបន្ថនហៅសុកកើតនៅឆ្នាំ1976គឺជាកូនទី5ក្នុងចំណោមបងប្អូន7នាក់ក្នុងគ្រួសារកសិករមួយនៅភូមិកំពង់ថ្មស្រុកប្រាសាទបាឡាំងខេត្តកំពង់ធំលោកបានបញ្ចប់ការសិក្សាថ្នាក់បាក់ឌុបនៅឆ្នាំ1994លោកទុំបន្ថនគឺជាមនុស្សមានសន្តានចិត្តជាមួយគណៈបកប្រឆាំងហើយតែងតែជួយទ្រទ្រង់គណៈបកនេះតាំងពីដើមមកលោកបានឈរឈ្មោះជាតំណាងរបស់គណៈបកសង្គ្រោះជាតិក្នុងការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4កាលពីខែមិថុនាឆ្នាំ2017និងជាប់ជាសមាជិកក្រុមប្រឹក្សាសង្កាត់ផ្សារដីពោ2នៅក្រៅពេលតុលាការកំពូលរំលាយគណៈបកប្រឆាំងនៅចុងឆ្នាំ2017លោកទុំមន្តថនមិនបានចោះចូលជាមួយគណៈបកកណ្ដាលអំណាចតាមការអំពាវនាវរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនទេហើយលោកបានប្ដូរមកប្រកបរបររកស៊ីធម្មតាវិញលោកបានរៀបការនៅឆ្នាំ2018និងមានកូនប្រុសម្នាក់ដែលបច្ចុប្បន្នអាយុ3ឆ្នាំលោកស្រីសៀងលេងបញ្ជាក់ថាមុនដំបូងលោកស្រីបានជំទាស់នឹងការចូលរួមនយោបាយរបស់លោកទុំមន្តថនជាខ្លាំងលោកស្រីនឹងប្តីតែងតែឆ្លោះប្រកែកគ្នាជាញឹកញាប់និងតែងតែហាមឃាត់លោកមិនឲ្យបញ្ចេញមតិតស៊ូផ្នែកនយោបាយឡើយប៉ុន្តែក្រោយការចាប់ខ្លួនចំនួន2លើកទាំងលើកនេះផងលោកស្រីបានផ្លាស់ប្តូរគំនិតទាំងស្រុងហើយផ្ទុយទៅវិញលោកស្រីបែរជាមានមោទនភាពចំពោះឆន្ទៈរបស់ប្តីខ្ញុំគិតថាបើគាត់មិនធ្វើបារណាគេធ្វើបើចំនួនក្រោយអត់មានទៀតចឹងបងបើគាត់មិនធ្វើមិនចំនួនក្រោយមិនយកគំរូតាមគាត់មិនហ៊ានចឹងនៅក្រៅការរំលាយគណៈបកប្រឆាំងលោកទុំបន្ថនក៏ដូចជាសកម្មជនបកប្រឆាំងផ្សេងទៀតដែរគឺតែងតែបន្តចូលរួមសកម្មភាពសង្គមការចូលរួមតវ៉ានានានិងការចូលរួមសិក្ខាសាលាជាមួយលោកសំរងស៊ីនៅប្រទេសម៉ាឡេស៊ីកាលពីខែសីហាឆ្នាំ2019ជាដើមក្រោយត្រឡប់មកវិញតុលាការបានចោទលោកថាមានចេតនាផ្ដួលរំលំរដ្ឋាភិបាលសមត្ថកិច្ចបានចោទទៅចាប់ខ្លួនលោកកាលពីថ្ងៃទី13ខែកញ្ញាឆ្នាំ2019ក្នុងពេលដែលលោកទៅទិញលក់អចលនទ្រព្យមួយកន្លែងក្នុងខេត្តសៀមរាបហើយបញ្ជូនទៅសាលាដំបងរាជធានីភ្នំពេញហើយចៅក្រមសម្រេចឃុំខ្លួនបណ្ដោះអាសន្នក្នុងពន្ធនាគារព្រៃសរម.1ដោយចោទពីបទរួមគំនិតក្បត់និងញុះញង់ឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមលោកទុំបន្ថនគឺជាសកម្មជនម្នាក់ដែលហ៊ានចេញមុខតវ៉ាឲ្យមានការកែលម្អស្ថានភាពក្នុងពន្ធនាគារជាមួយសកម្មជនសង្គមនិងសកម្មជននយោបាយផ្សេងទៀតដូចជាយុវជនគង់រាយាយុវជនសួងនិពន្ធលោកប៉ាន់សុកសវណ្ណីជាដើមសកម្មជននយោបាយធ្លាប់ជាប់ពន្ធនាគារជាមួយលោកទុំបន្ថនគឺលោកម៉ៃហុងស្រៀងនិយាយថាលោកទុំបន្ថនមានភាពអង់អាចមិនចុះញោមឬចាញ់ការសម្លុតគំរាមឡើយលោកទុំបន្ថនតែងតែជួយយកអាសាអ្នកជាប់ឃុំជាមួយគ្នាខ្ញុំរាប់អានគាត់ខ្លាំងណាស់ដោយសារឆន្ទៈដូចគ្នាហើយគោដៅដូចគ្នាអត់ចេះក្បត់គ្នាទេទុំថនគឺមិនមានការក្បត់មិត្តភក្តិក្បត់បងប្អូននេះបន្ទាប់មកនៅខែវិច្ឆិកាឆ្នាំ2019ក្រោយពេលរដ្ឋាភិបាលប្រកាសបញ្ចប់យុទ្ធនាការទប់ស្កាត់ព្រឹត្តិការណ៍9វិច្ឆិកាលោកទុំបន្ថនត្រូវបានតុលាការដោះលែងតាមបញ្ជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដោយអ្នកជាប់ឃុំនយោបាយផ្សេងទៀតដែរប៉ុន្តែលោកនៅតែសកម្មក្នុងការចូលរួមសកម្មភាពសង្គមដដែលលោកតែងតែទៅទទួលនិងលើកទឹកចិត្តដល់អ្នកជាប់ឃុំផ្សេងទៀតដែលត្រូវបានដោះលែងប៉ុន្តែការនៅក្រៅឃុំមិនយូរប៉ុន្មានតុលាការក្រុងភ្នំពេញចោទប្រកាន់លោកម្ដងទៀតពីបទញុះញង់តាមរយៈការបង្ហោះសារតាម Facebook ឲ្យពលរដ្ឋផ្អាកសងបំណុលធនាគារមួយរយៈក្នុងអំឡុងដើមឆ្នាំ2020លោកទុំបន្ថនបានភៀសខ្លួនទៅប្រទេសថៃមួយរយៈទោះជាទៅដល់ប្រទេសថៃហើយក៏ដោយ
ក៏លោកតែងតែបន្តចូលរួមបញ្ចេញមតិដើម្បីទាមទារឲ្យមានការស្ដារលទ្ធិប្រជាធិបតេយ្យដោះលែងអ្នកនយោបាយសកម្មជនសង្គមនិងលើកកម្ពស់សិទ្ធិមនុស្សមិត្តភ័ក្តិរបស់លោកទុំប៊ុនថននិងជាអ្នកចម្រៀងជាមួយគ្នាកាលនៅប្រទេសថៃគឺលេខាធិការគណៈកម្មាធិការប្រតិបត្តិគណៈបក្សសង្គ្រោះជាតិស្រុកក្រគរខេត្តពោធិ៍សាត់លោកខុនសាម៉ុនឲ្យដឹងថាលោកទុំប៊ុនថនបានចូលរួមស្ដារលទ្ធិប្រជាធិបតេយ្យតាមរយៈជំនាញរបស់លោកគឺការតែងនិពន្ធនិងច្រៀងឲ្យផលិតកម្មព្រះអាទិត្យរះនិងផលិតកម្មខ្មែរអមតៈរបស់គណៈបក្សប្រឆាំងលោកមិនដឹងពីមូលហេតុដែលលោកទុំប៊ុនថនត្រឡប់ទៅកម្ពុជាវិញទេតែលោកទាមទារឲ្យតុលាការដោះលែងសកម្មជនគណៈបក្សប្រឆាំងរូបនេះឲ្យមានសេរីភាពវិញប្រឆាំងនឹងរដ្ឋណាផ្ដាច់ការលួងជាតិច្បាប់ប្រៃឆ្នៃចោតអព្ភិធអង្គរកជាអាចទាំងគ្មានកំហុសជនពីលកំណាចកាចសាហាវគួងចាប់ផ្ដន់ទៀតទងឃុំក្នុងព្រៃសសម្រាប់សង្គមស៊ីវិលវិញក៏ចង់ឃើញតុលាការដោះលែងលោកទុំប៊ុនថនឲ្យបានទៅរស់នៅជួបជុំគ្រួសារវិញដែរព្រោះការចាប់ខ្លួននេះគឺជាករណីនយោបាយនាយករងទទួលបន្ទុកផ្នែកឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសំអាតយល់ថាការចាប់ខ្លួនលោកទុំប៊ុនថនជាលើកទី2បានបណ្ដាលឲ្យសកម្មជនផ្សេងទៀតមានការភ័យខ្លាចនិងព្រួយបារម្ភមិនហ៊ានវិលត្រឡប់មកកម្ពុជាវិញអ្នកឃ្លាំមើលសិទ្ធិមនុស្សរូបនេះជំរុញឲ្យតុលាការដោះលែងលោកទុំប៊ុនថនឲ្យមានឱកាសបានទៅជួបជុំគ្រួសារនិងមើលថែកូនតូចក្នុងបន្ទុកឡើងវិញតឡាកាគួរតែពិចារណាផងដែរតកតងនឹងការនៅក្រៅឃុំរបស់លោកណាដើម្បីជួយជ្រោមជ្រែងនិងថែទាំនៅជីវភាពគ្រួសាររបស់គាត់ណាចំណែកប្រពន្ធលោកទុំប៊ុនថនគឺលោកស្រីសៀងលេងថ្លែងថាគ្រួសារនឹងមិនចងកំហឹងឬក៏គុំគួនជាមួយរដ្ឋាភិបាលទេគឺធ្វើយ៉ាងណាឲ្យតែរដ្ឋាភិបាលនិងតុលាការព្រមដោះលែងប្តីរបស់លោកស្រីឲ្យបានមករស់នៅជួបជុំគ្នាវិញខ្ញុំបាទលេងម៉ាលីវិទ្យុអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington ចាំលោកលានកញ្ញាអ្នកស្ដាប់ជាទីមេត្រីការផ្សាយរយៈពេល1ម៉ោងរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរនៅពេលនេះចាប់តែប៉ុណ្ណេះចាយើងខ្ញុំទាំងអស់គ្នាសូមជូនពរលោកនាងនិងក្រុមគ្រួសារទាំងអស់សូមជួបប្រកបតែនឹងសេចក្តីសុខសេចក្តីចម្រើនជានិរន្តរ៍ចានាងខ្ញុំម៉ៃសុធានីព្រមទាំងក្រុមការងារទាំងអស់របស់អាស៊ីស្រីសូមអរគុណនិងសូមជម្រាបលា